ំពោះមនុស្សដែលគិតតែពីប្រយោជន៍យើងមិនត្រូវចំណាយពេលរាប់អានគាត់ទេការរាប់អានគ្នាគេគិតអំពីសរសៃនៃទំនាក់ទំនងសរសៃនៃអារម្មណ៍សរសៃនៃមនោសញ្ចេតនាដែលអាចត្របាញ់ត្របោកពពកពពូននៅជាប់ជាមួយគ្នាដែលគិតអំពីសុខទុក្ខដែលគិតអំពីអារម្មណ៍ដែលគិតអំពីក្តីស្រឡាញ់ចំពោះគ្នាទៅវិញទៅមកបានអានឹងឲ្យបានគេរួមគ្នាតែគិតអំពីផលប្រយោជន៍រួមមិនមែនគិតតែពីប្រយោជន៍ខ្លួនឯងទេណាមិនមែនគិតតែពីប្រយោជន៍ម្ខាងទេគិតអំពីប្រយោជន៍រួមបានន័យថាគេរាប់អានគ្នាហើយគេរួបរួមគ្នាដើម្បីធ្វើប្រយោជន៍រួមដែលប្រយោជន៍រួមនោះទីសោតវាមិនមែនជាប្រយោជន៍រួមសម្រាប់តែភាគីសងខាងនឹងទេភាគីសងខាងនឹងរួមគ្នាធ្វើអីអាធ្វើអីអាអីអាអីនឹងគឺក៏ត្រូវតែគិតអំពីប្រយោជន៍ប្រជាជនឬក៏មហាជននៅទីនោះផងដែរដូច្នេះបានន័យថាគិតអំពីផលប្រយោជន៍រួមទាំងគ្រប់ភាគីទាំងអ្នកដែលមានការពាក់ព័ន្ធទាំងអស់បើរកស៊ីមិនមែនរួមគ្នាទៅបំផ្លាញប្រជាពលរដ្ឋទេរួមគ្នាទៅផ្ដល់នូវគុណតម្លៃឬក៏គុណប្រយោជន៍នៃផលិតផលឬសេវាកម្មទៅដល់ប្រជាពលរដ្ឋអ្វីដែលបំផ្លិចបំផ្លាញអ្វីដែលជារឿងខុសឆ្គងខុសច្បាប់អ្វីដែលជារឿងដែលបានតែប្រយោជន៍ពីរនាក់ហ្នឹងក៏មិនត្រូវធ្វើទៀតអញ្ចឹងបើសិនជាយើងមិនបានគិតអំពីប្រយោជន៍ជារួមទាំងអស់ហ្នឹងទេហើយប៉ះតែមនុស្សដែលគិតតែពីប្រយោជន៍ផ្ទាល់ខ្លួនមិនយល់មិនឆាប់ទេច្បាស់ច្បាយគ្នាហើយបើមិនបែកគ្នាក៏អន្តរាយដែរការដែលបែកគ្នានឹងគឺដោយសារអត់ប្រយោជន៍ពួកមនុស្សគិតតែប្រយោជន៍អត់ប្រយោជន៍មិននៅទេឬថាបែកគ្នានឹងគឺដោយសារតែចែកប្រយោជន៍មិនត្រូវពួកមនុស្សដែលគិតតែពីប្រយោជន៍គឺចង់បានប្រយោជន៍ច្រើនណាហើយចង់បានតែឯងទៀតផងអញ្ចឹងអត់ប្រយោជន៍ក៏ចាក់ចេញបានប្រយោជន៍មិនតាមភាពលោភលន់របស់ខ្លួនក៏នឹងបែកបាក់